លំដោសមួយនោះមួយនោះអានេះឆ្នាំលេខអត់ខួសហ្មងគឺ W តឆ្នាំ90%ទៅ95%អាផ្នែកត្រីកន្លែងនេះនៅតឆ្នាំវាតួ10%នៅបាទឆ្លាក់លេខតែមួយអក្សរទេ03អានេះ03 03ម៉ាស៊ីន4បាទហើយ Highlander អាសភាពតឆ្នាំសេនវាកន្លែងនេះវាត្រូវរៀងចឹងបន្តិចអាពណ៌សព្រោះយូរទៅស្ដៅហ្មងកាលណាស្ដៅចេញមកអញ្ចឹងគ្រប់ឡាន Highlander ទាំងអស់គឺអញ្ចឹងមិនថាម៉ាស៊ីន4ម៉ាស៊ីន6ហើយហើយកន្លែងនេះបបាក់តឆ្នាំតិចម៉ាស៊ីន4អញ្ចឹងអមែនម៉ាស៊ីន4អញ្ចឹងឲ្យតពណ៌សពណ៌សមែននៅពណ៌សយ៉ាងខ្លែកខ្លាក់ជាងពណ៌មាសពណ៌ប្រាក់អីហើយបើពណ៌មាសពណ៌មាសពណ៌ប្រាក់អាកន្លែងអញ្ចឹងអឺវាទៅជាសាច់ដែកវារៀងមាសរៀងប្រាក់ដល់ពេលអាសាក់ទៅមើលទៅស្អាតព្រោះតែបើពណ៌សអាសាក់ទៅវាចេញពណ៌ខ្មៅអានេះខ្ញុំប្រាប់ទូថែនអញ្ចឹងឡាននេះវាបើគិតពីសភាពទឹកឆ្នាំរបស់វាស៊ីមរហូតដល់90-95%មើលសំបីកន្លែងហ្នឹងអីវានៅទួលកន្លែងហ្នឹងទេទួលសភាពទឹកឆ្នាំស្រីហើយគេបដកកន្លែងនេះអញ្ចឹងឡាននេះសម្រាប់បងប្អូនដែលស្រឡាញ់ចូលចិត្តបាទអាចមកមើលចាយចូលចោចាបានកន្លែងក៏វាយ៉ាងថ្លៃដែរថ្លៃមិនថោកអីប្រហែលដែរឡាននេះដោយសារតែវានេះម៉ាស៊ីន403បាទហើយកង់នៅ 95% ដែរកង់សភាពកង់ឈ្នន់មានហើយស្រាប់ឈ្នន់បាទ body បាត់ហើយស្រាប់ដៃធ្វើអីហើយកោបសញ្ញោឆ្វេងស្ដាំអីហើយសំបីតែអង្គតាំងនេះក៏លេងដែរបាទដូចគេអាពីខាងលើនោះមានស្រាប់ទៀតផែនចេះចេះវ៉ារោដែរឡានបាទចេះចេះវ៉ាបាទផែនឡានសាស្ត្រវ៉ាហើយមកបាទរៀបចំជូនមកស្អាតឡាននេះណាឡាននេះឡានបោះដៃគូនេះខ្ញុំមិនមែនអ្នកលក់ឡានលក់អីទេបងប្អូនស្គាល់ខ្ញុំហ៎ខ្ញុំរីវីវផ្ដល់ប្រឹក្សានឹងយោបល់ទេបើឲ្យខ្ញុំលក់ខ្ញុំមិនលក់ទេបាទព្រោះថាបើខ្ញុំលក់ឡានមួយទៀតចប់បាទបាទមានអ្នកណានិយាយលេងមួយបងប្អូនអំពីឡានណ៎បាទលក់សុខភាពវាស្អាតណាស់បងប្អូនអើយឡាននេះបាទស្អាតយើងទិញពណ៌សបានពណ៌សហើយផែនតាក់ទិននឹងតម្លៃដែលលក្ខណៈថាតម្លៃរៀងគូសំតែគូសំហ្នឹងវារៀងតោងតោងប៊ីច15តែ14ជាងណាបាទ14ជាងប៊ីច15តែនេះទឹកឆ្នាំកន្លែងនេះដាច់ដោតទូទៅតតអូខេបាទកន្លែងនេះចុចមិនតិចអីមិនចឹងទៅណាបាទកញ្ចក់ស៊ីនបិទ UV ឲ្យស្រាប់តាប់ឡូឲ្យកាមេរ៉ា VIP បាទឲ្យស៊ុំការពារកញ្ចក់ក៏ដាក់ឲ្យតែនេះចាក់ចោលលួចចោលកុសអីដាក់ឲ្យស្រាប់ទៀតបងអញ្ចឹងផែនឡានចេះចេះគ្រប់បាទណាបាទហើយសំបីតដៃទ្វាអីនេះសរុបហើយស្រាប់ទៀតបាទអភិស្រ័យដោយសារគាត់នៅឆ្ងាយឡុកខ្ញុំមកមើលទៅគាត់នៅឆ្ងាយអញ្ចឹងអត់បានដោះឡុកហើយមើលទៅគល់បូមគល់អីនៅស្អាតទាំងអស់នៅសភាពអត់ញ៉ៃញ៉ៃទេបងប្អូនបាទហើយមើលបាតមួយខ្ញុំបន្តិចមិនដែរស្អាតបងប្អូនស្អាតបាទខាងក្នុងអីក៏ស្អាតដែរឡាននេះបាទមានរូបភាពខាងក្នុងខាងក្រៅមកចប់ជាគៀងស៊ីមបាទជាគៀងនេះគាត់ដាក់កូចហើយតែជាគៀងស៊ីមអត់ស្រោបអាកម្រោបតៃវ៉ាន់អីទេកម្រោបតៃវ៉ាន់វាយ៉ាងខ្លាចឹងហ្នឹងតែវាស្រួយប៉ះបន្តិចបែកប៉ះតិចបែកបាទអែមកឡានបាទធ្វើតែខំតែកម្រោម៉ាស៊ីនមិនទីតែប៉ះនេះក្រៅវាហ្នឹងនៅទាំងអស់ប្រវាអោផែនមិនប៉ុណ្ណឹងប្រវាអ្នកឆ្លាញ់ Highlander ម៉ាស៊ីន403ស្លាកលេខអសិលខ្ពស់ហ្មងណា PW ចូលមកបាទចូលមកបាទអែមកញ្ចក់ស៊ីមមកចុំនៅលេខកូននៅអីទាំងអស់បាត់ UV បាត់អីហើយស្រាប់អែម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 